បាទលោកគ្រូសូមចាប់ផ្ដើមនៅវីដេអូទី2ឬក៏파ត2ក្នុងមេរៀនទី2នេះដោយបន្តលើកយកនៅចំណុចទី6គឺរឿងរ៉ាវប្រវត្តិសាស្ត្រនៃការគ្រប់គ្រងបងប្អូនបានជ្រាបក៏ដូចជាឆ្វេងយល់តាមរយៈវីដេអូកាលពី파ត1ដែលលោកគ្រូបានលើកឡើងពីព្រឹត្តិការណ៍សំខាន់ៗនៃការគ្រប់គ្រង បាទដោយនៅក្នុងនោះលោកគ្រូបានសង្ខេបនៅចំណុចជាច្រើនវាជាបាតុការសំខាន់ៗដែលកើតមាននៃការគ្រប់គ្រងនេះហើយក៏បានឆ្លុបបញ្ចាំងមកដល់រឿងរ៉ាវប្រវត្តិសាស្ត្រនៃការគ្រប់គ្រងដោយនៅក្នុងនឹងលោកគ្រូនឹងរំលឹកនៅចំណុចដោយសង្ខេបបាទហើយមែនតើនៅក្នុងសិភៅដែលបូនមាននៅក្នុងដៃតាមរយៈអវ័យដែលបូនបានទទួលពីសាលានោះក៏ គោបានអឺលើកឡើងខ្លះខ្លះដែរគ្រាន់តែមិនសូវបានលំអិតណាមិនសូវបានលំអិតហើយនៅក្នុងហ្នឹងគឺលោកគូនឹងលើកឡើងបន្ថែមបាទដែលនៅក្នុងសភើมันមានគឺលោកគូលើកឡើងតាមរយៈអឺវីដេអូបាទវីដេអូដែលលោកគូបានជ ாய் រំលែកឲ្យនឹងចំណុចខ្លះផ្សេងទៀតដែលយើងអាចបន្តជួបគ្នាតាមរយៈវូមីធីង បាទអញ្ចឹងនៅក្នុងរឿងរ៉ាវប្រវត្តិសាស្ត្រនៃការគ្រប់គ្រងនេះលោកគ្រូលើកឡើងពីការអនុវត្តនៅជំនាញគ្រប់គ្រងគឺវាមានភិបស្មុកស្មាញបាទពីការគ្រប់គ្រងឬក៏ជំនាញគ្រប់គ្រងនេះມັນថាតែការគ្រប់គ្រងនៅក្នុងកម្រិតតូចបាទឬក៏កម្រិតមធ្យមទេគឺគឺបង្ហាញពីភិបស្មុកស្មាញ ដែលវាទៀមទាឲ្យដំណើរការនៃការប្រោរប្រាសធនធានបាទនៃការប្រោរប្រាសធនធានដូចជានយោបាយរបស់លោកប៊ូននៃលោកខឺតកាលឆ្នាំ1992ថាការគ្រប់គ្រងនឹងជាការប្រោរប្រាសបាទធនធានមនុស្សហើយនិងធនធានផ្សេងផ្សេងអញ្ចឹងវាទៀមទាឲ្យដំណើរការនៃការប្រោរប្រាសធនធានរបស់អង្គការចាត់តាំងមួយប្រកបដោយប្រសិទ្ធភាព បាទបើសិនយើងនិយាយពីមនុស្សធនធានមនុស្សគឺថាត្រូវតែប្រើត្រូវតែចាយត្រូវតែបាទឲ្យគាត់ដំណើរការធ្វើម៉េចដើម្បីឲ្យអស់ពីប្រសិទ្ធភាពបាទបើយើងនិយាយឲ្យសម្ាញ់ថាបើសិនយើងជួលគាត់មកក្នុងតម្លៃប្រមាណគឺថាការប្រាស្រ័យជំនាញរបស់អ្នកគ្រប់គ្រងគឺថាប្រើឲ្យអស់លទ្ធភាពបាទបើនិយាយពីវត្ថុនិយាយពីឧបករណ៍ ដែលមាននៅក្នុងអង្គការចាត់តាំងគឺត្រូវបានប្រើប្រាស់ឲ្យអស់ពីសក្តានុពលបាទទោះមិនដើម្បីឲ្យดำเนินការនៃការគ្រប់គ្រងនោះប្រកបដោយប្រសិទ្ធភាពដើម្បីសម្រេចបាននៅโกដៅបាទលុះណាតែអនុវត្តការងារតាមរយៈមុខងារបាទអញ្ចឹងការសម្រេចโกដៅនេះគឺជាអ្វីដែលអ្នកគ្រប់គ្រងត្រូវធ្វើឲ្យបាន បាទត្រូវធ្វើឲ្យបានអញ្ចឹងបច្ចៈនៅក្នុងវីដេអូ part 2របស់លោកគ្រូនេះគឺថាត្រូវតែអនុវត្តតាមការងារបាទតាមរយៈតាមមុខងារអញ្ចឹងយើងមើលឃើញថាមានឧទាហរណ៍3ដែលបានគូបញ្ជាក់បាទមានឧទាហរណ៍3ដែលបានគូបញ្ជាក់ទី1គឺពីរ៉ាមីតរបស់ប្រទេសអេស៊ីបបាទពីរ៉ាមីត របស់ប្រទេសអេស៊ីបជាតកតាំងមួយហើយទី2គឺមហាកម្ផែងរបស់ប្រទេសចិនហើយនឹងទី3ដែលជាអឺគេថាអឺអាចារ្យដ៏អស្ចារ្យបំផុតរបស់កម្ពុជាគឺអង្គរវត្តបាទអង្គរវត្តអញ្ចឹងទី1ទី2ហើយនឹងទី3នេះ ជាតកតាងពីកតាចៃជំនះបាទជាច្រើនដែលបានមកពីកតារួមសំចៃច្រើននៅក្នុងនោះលោកគ្រូលើកឡើងពីចំណុចកបាទចំណុចកនេះគឺមានផែនការមេច្បាស់លាស់បាទដូចយើងហៅថា master plan បាទមានផែនការមេច្បាស់លាស់មុននឹងគេប្រតិបត្តិឬក៏អនុវត្តបាទនៅតំបន់នៅចំណុចឬក៏ផ្នែក ណាមួយសវបញ្ជាថាគេមានផែនការបាទឧទាហរណ៍ដូចជាការគ្រប់គ្រងរីតិណីខេតក្រុងគឺគេមានផែនការមេច្បាស់លាស់បាទផែនការនោះគឺបង្ហាញពីអ្វីដែលអ្នកគ្រប់គ្រងនៅបុគ្គលិករួមគ្នាត្រូវតែអនុវត្តបាទត្រូវតែអនុវត្តនឹងជាចំណិតកហើយចំណិតខនោះគឺថា យើងសម្ដៅទៅលើធនធានហេរ៉ាញ់វត្ថុបាទយើងសម្ដៅទៅលើធនធានហេរ៉ាញ់វត្ថុយើងបើកាលណាយើងមានផែនការហើយវាត្រូវស្របគ្នាជាមួយនឹងធនធានហេរ៉ាញ់វត្ថុបាទបើយើងគ្មានហេរ៉ាញ់វត្ថុនោះក៏ដំណើរការនៃការគ្រប់គ្រងបាទដំណើរការនឹងវាមិនមានប្រសិទ្ធភាពដែរចំណុចកយើងត្រូវការពេលវេលាយូរអង្វែងបាទយើងធ្វើស្អីមួយ ស្របទៅនឹងផែនការមេរបស់យើងមិនមែនយើងចេះតែធ្វើឲ្យតែបានក្នុងដំណើរការរយៈពេលខ្លីទេវាចាំបាច់ត្រូវតែអឺ m ត្រូវការពេលវេលាបាទដំណើរការរបស់វាត្រូវចាប់ផ្ដើមពីចំណុចណាទៅកាន់ចំណុចណាបាទត្រូវធ្វើយាមមិច្ចបាទអញ្ចឹងវាត្រូវការពេលវេលាចំណុចខគឺយើងត្រូវការមូលដ្ឋានសម្ភារៈសម្រាប់សាងសង់បាទ ត្រូវការមូលដ្ឋានសัมពរៈសម្រាប់សាងសង់ឧទាហរណ៍ដូចជាបាសានអង្គវត្តជារបស់កម្ពុជានឹងជាដើមបងប្អូនពិចារណាមើលថាតើគេត្រូវការមូលដ្ឋានសัมពរៈចាំបាច់អ្វីខ្លះដើម្បីចូលរួមនៅក្នុងដំណើរការសាងសង់នឹងអញ្ចឹងយើងឆ្លុំបញ្ចាំងត្រូវការងាររបស់អ្នកគ្រប់គ្រងវិញក្រៅពីមានផ្នែកការរ៉ៃវត្ថុពវេលា ឬចាំបាច់ត្រូវតែមានមូលដ្ឋានសម្ភារៈឧបតិសឧបករសម្រាប់ដំណើរការនៅក្នុងការប្រតិបត្តិការងារប្រចាំថ្ងៃរបស់ខ្លួនថាធូរមិនដើម្បីទទួលបានជោគជ័យចំណុចងបាទគឺយើងត្រូវការកម្លាំងពលកម្មបើយើងមានទុនឈានហេរញ្ញវធមានគុណិតមានពេលវេលាមានឧបករណ៍ឬក៏សម្ភារៈប៉ុន្តែយើងខ្វះខាតទុនឈានមនុស្ស ខាត់កម្លាំងពលកម្មពលកម្មគោវាមិនអាចជំរុញនឹងធ្វើមិនដើម្បីឲ្យការសម្អាតបាននៅគោតៅបាទមានអ្នកថាយើងមិនមានកម្លាំងពលកម្មឬក៏គ្មានកម្លាំងពលកម្មបាទអញ្ចឹងវាជាកត្តាចាំបាច់មួយនៅក្នុងដំណើរការចំណុចចព័ត៌មានត្រូវតែច្បាស់លាស់បាទព័ត៌មានត្រូវតែច្បាស់លាស់ថាធ្វើមិន អើការឆ្លើយតបនិងការទទួលបាននៅព័ត៌មានពីដៃគូពាក់ព័ន្ធឬកូពីភាគីពាក់ព័ន្ធតើតែច្បាស់លាស់ដើម្បីឈានទៅដល់គេថាការធ្វើសិក្ដីស្រាវជ្រាវរបស់អ្នកគ្រប់គ្រងអញ្ចឹងអ្នកគ្រប់គ្រងនឹងគឺប្រើប្រាស់ធនធានដែលមាននៅក្នុងអង្គភាពចាត់តាំង ចឹងធនធានដែលមាននៅក្នុងអង្គភិបឬក៏អង្ការចាត់តាំងនឹងមានដូចជាបាទគេសំដៅទៅលើធនធានមនុស្សឃើញទេគេសំដៅទៅលើធនធានហេរិរា mythology គេសំដៅទៅលើធនធានជាសំប្រយ័តរូបវ័នបាទគេសំដៅទៅលើបរមីនដែលឈានទៅដល់ការធ្វើសិក្ដីសម្រាប់ចិត្តឬក៏ការបង្កើតការសម្រាប់ចិត្តបាទយើងសិក្សាពីកាប់បៃចៃកាងារ បាទបើសិនជាយើងកាក់គិតពីតើលការបែងចែកការងារទฤษฎីរបស់អាដាមសមីតជាសេដ្ឋកិច្ចវិទូបាទលោកបានសិក្សាស្រាវជ្រាវអំពីភគកទ្រពរបស់ប្រជាជាតិហើយត្រូវបានគេផ្សព្វផ្សាយជាសាធារណៈនៅឆ្នាំ1776លោកបានលើកឡើងបាទពីការផលិតម្ជុលមកធ្វើការសិក្សា បកស្រាយផលប្រយោជន៍នៃការបែងចែកការងារបងនៅចាំទេថានៅក្នុងថ្នាក់លោកគ្រូធ្លាប់និយាយខ្លះៗអំពីគេថាការបែងចែកការងារដោយនៅក្នុងនោះលោកគ្រូឧទាហរណ៍ពីកើអីបាទកើអីដែលលោកគ្រូបានប្រាប់ថាអ្នកណាត្រូវកាត់ដែកអ្នកណាត្រូវស្វានរុនអ្នកណាត្រូវតម្រង់អ្នកណាគ្រឹះនេះជិះអ្នកត្រូវតម្លើងឯជាដើម ប៉ុន្តែនៅក្នុងមេរៀនទី2ដែលលោកគូលើកឡើងពីការលូតលាស់នៃគំនិតគ្រប់ក្រងនេះគឺលោកគូលើកឡើងពីការផលិតម្ជុលបាទហើយនៅក្នុងចំណុចកនេះបងប្អូនបានឃើញថាមានមនុស្ស10នាក់បាទមានមនុស្ស10នាក់គាត់ធ្វើការផលិតម្ជុលរៀងៗខ្លួនហើយម្នាក់គឺចាប់ដើមធ្វើម្ជុលមួយរួច ហើយកោចាប់ដើមធ្វើមជុលមួយរួចទៀតមួយទៀតហើយជាលទ្ធផលយើងឃើញថាបើសិនជាម្នាក់ម្នាក់គាត់ផលិតមជុលដែលខ្លួនគាត់ធ្វើហើយមួយធ្វើគាត់ចាប់ដើមធ្វើមួយទៀតនោះគេទីងសិក្ដីសន្និដ្ឋានថាអគាត់អាចផលិតមជុលគឺបានប្រហែលជា20មជុលឬក៏20ដើមនៅក្នុងមួយថ្ងៃបាទបងប្អូនពិនិត្យមើលម្ដងទៀតថាចំណុចកនេះគឺ មនុស្ស10ណាក់ធ្វើការផលិតមជុលរៀងៗខ្លួនម្នាក់ៗគឺចាប់ផ្ដើមធ្វើមជុលមួយរួចទៅចាប់ផ្ដើមធ្វើមជុលមួយទៀតលັດតផលម្នាក់ៗហ្នឹងគឺអាចផលិតមជុលបានប្រហែល20មជុលឬក៏20ដើមក្នុងមួយថ្ងៃបាទចំណុចខមនុស្សទាំង10ណាក់នោះធ្វើការផលិតមជុលរៀងៗខ្លួនតែម្នាក់ៗ ជាបែងចែកការងាររបស់គេជាដំណាក់កាលជាដំណាក់កាលណាបាយជាបងៗឆ្លាស់ចាំចាំដងថាលក្ងូធ្លាប់លើកឡើងនៅក្នុងថ្នាក់រៀនណានៅក្នុងថ្នាក់រៀនហើយជាលទ្ធផលគេអាចផលិតមច្ុលបានប្រហែលជា30ដើមក្នុងមួយថ្ងៃឬក៏30មច្ុលក្នុងមួយថ្ងៃចំណុចគមនុស្សទាំង10អ្នកនោះ គាត់ធ្វើការផលិតមច្ុលដោយសហការគ្នាហើយនឹងបែងចែកការងារគ្នាផ្ដាច់មុខជាលទ្ធផលពួកគេអាចផលិតមច្ុលបានប្រហែលជា48,000ដ้ามក្នុងមួយថ្ងៃបាទ48,000ដ้ามក្នុងមួយថ្ងៃប៉ុនឃើញទេអញ្ចឹងអាដាមសមិទ្ធហ្នឹងគាត់សិក្សាអំពីផលប្រយោជន៍នៃការបែងចែកការងារហ្នឹង ឬក៏ហៅថាការគ្រប់គ្រងបាទអញ្ចឹងម្នាក់ម្នាក់ហ្នឹងត្រូវតែចេះណាត្រូវតែចេះបែងចែកការងារត្រូវតែចេះកៅថាធ្វើកិច្ចការគ្រប់គ្រងបបផ្សំទៅនឹងអ្នកគ្រប់គ្រងដែលគាត់ជាអ្នកចាត់ចែងជាអ្នកទទួលខុសត្រូវនៅក្នុងកិច្ចការងារហ្នឹងមួយទៀតលោកគ្រូលើកឡើងថាអាដាមអាដាមស្មីត Adam Smith គាត you know. ់ស well, ិក្សាយ៉ាងច្បាស់អំពីផលប្រយោជន៍នៃការបែងចែកការងារអំបាញ់មិញនេះណាលោកគ្រូនិយាយម្ដងទៀតឬហើយថាកិច្ចការគ្រប់គ្រងអញ្ចឹងអ្នកគ្រប់គ្រងហ្នឹងគាត់ចេះបែងចែកគាត់ចេះលៃលរធ្វើម៉េចដើម្បីឲ្យផលិតភាពការងារហ្នឹងវាបានខ្ពស់ក្រោយមកចាប់តាមពីសតវតីទី20បដិវត្តអូសាកម្មបានចាក់ទុពលយ៉ាងខ្លាំងលើវិស័យគ្រប់គ្រងបាទ និងយើងសូមបញ្ចប់ចំណុចទី6ណាហើយចំណុចទី7នេះបាទចំណុចទី7គឺលោកគូលើកឡើងពីការអភិវឌ្ឍវិទ្យាសាស្ត្របាទលោកគូលើកឡើងពីការអភិវឌ្ឍវិទ្យាសាស្ត្រលោកតៃឡឺគាត់រីសរົບបុឈបាយរៀបចំបដិវត្តស្មារតីរបស់កម្មការណ៍ ហើយនឹងអ្នកគ្រប់គ្រងឬគូការសហការគ្នាបាទអញ្ចឹងតើតែយើងឈលលើគូការសហការគ្នាយើងបែងចែកកាងារនោះយើងនឹងទទួលបានផលប្រយោជន៍ទាំងសងខាងបាទផលប្រយោជន៍ទាំងសងខាងហើយនឹងជំរុញផលិតភាពពលកម្មឲ្យបានល្អប្រសើរបាទឲ្យបានល្អប្រសើរ ដែលនៅក្នុងនោះលោក Thailand បានលើកយកនៅចំណុចមូលដ្ឋានបាទមូលដ្ឋាន4បាទអញ្ចឹងយកមើលមើលតើចំណុចមូលដ្ឋាន4ហ្នឹងបាទយកមើលមើលតើតាមានមូលដ្ឋានអីខ្លះនៅបាទជិះមើលមើលចំណុចដំបូងនេះគឺលោកគ្រូលើកឡើងនៅអភិវឌ្ឍវិទ្យាសាសអភិវឌ្ឍនៅវិទ្យាសាស បាទនៃការងារមួយរបស់របស់បុគ្គលបាទរបស់បុគ្គលវិធីសាស្ត្រចំនួនវិធីសាស្ត្រចាស់គម្រិលដែលធ្វើតាមទំលាប់បាទលោកគូលើកឡើងពីអភិវឌ្ឍនៅវិធីសាស្ត្រនៃការងារអញ្ចឹងគេបដោតទៅលើកិច្ចការងារបែបវិធីសាស្ត្រធ្វើម៉េចជំនួសឲ្យការធ្វើបែបតាមទំលាប់ បាទដែលយើងតែចាត់ទុកថាវាមិនសូវបានលັດផលបាទចំណិចបន្ទាប់គឺធ្វើការជ្រើសរើសតាមលក្ខណៈវិជ្ជាសាស្ត្រព្រមជាមួយនឹងការពឹកពើបងរៀនហើយនឹងអភិវឌ្ឍអ្នកធ្វើការបាទអ្នកធ្វើការងារអញ្ចឹងចាំបាច់ត្រូវជ្រើសរើស បាទចំបាច់ត្រូវជ្រើសរើសតាមលក្ខណៈវិជ្ជាសាស្ត្របាទដូចឧទាហរណ៍ដូចខ្ញុំថារើសបុគ្គលិកម្នាក់អញ្ចឹងណាជ្រើសរើសបុគ្គលិកម្នាក់ມັນមិនមិនមែនរើសទៅតាមការនឹកឃើញរើសទៅតាមការចិត្តចង់របស់ខ្លួនថាចង់ធ្វើអញ្ចេះចង់ធ្វើអញ្ចោះបាទសម្ភារអញ្ចេះសម្ភារអញ្ចោះគឺអត់បានទេបាទអញ្ចឹងជ្រើសរើសតាមលក្ខណៈវិជ្ជាសាស្ត្រជាមួយនឹងរើសបានហើយត្រូវຝឹកវឿនពួកគាត់ត្រូវបង្រៀនពួកគាត់ត្រូវអភិវឌ្ឍ អបតែមពួកគាត់ទៀតអញ្ចឹងជ្រើសរើសតាមវិជ្ជាសាស្រ្តហ្នឹងដោយខ្ញុំនិយាយថាគេមានឧទាហរណ៍ដូចយើងទៅធ្វើតេសធ្វើការនៅទនីគាអញ្ចឹងណាធ្វើតេសចូលធ្វើការនៅទនីគាគឺគេដាក់លំហាត់ឲ្យយើងគិតឲ្យយើងករណីអញ្ចឹងទៅចំណុចបតອບទី3គឺសហការដោយស្ម័គ្រស្មោះជាមួយនឹងកម្មកបាទហ្នឹងជាកត្តាសំខាន់ណានៅក្នុងអង្គភាពហ្នឹងដែល គេតែងតែទៀមទីឲ្យគេថាទៀមទីចាំបាច់ឲ្យមានណាថាធ្វើមុខដើម្បីធនធានសម្រេចបាននៅការងារជាលំដាប់ទៅតាមមូលដ្ឋានសំភិជ្ជៈបាទមូលដ្ឋានពុទ្ធិសាស្ត្រដែលបង្កើតឡើងបាយចាយការងារហើយនឹងទទួលខុសត្រូវខ្លាំងខ្លារបស់អ្នកគ្រប់គ្រងនិងកម្មករ បាទយើងនិយាយទៅថាត្រូវតែមាន commitment ទាំងអ្នកគ្រប់គ្រងហើយនិងបុគ្គលិកដែលធ្វើការនៅក្នុងអង្គភាពມັນថាតែអ្នកឋិតនៅក្នុងកម្រិតនៃអ្នកគ្រប់គ្រងបែបណាទេគឺចាំបាច់អ្នករាល់គ្នានៅក្នុងអង្គភាពហ្នឹងគឺចាំបាច់ត្រូវតែកៅថាបដោតទៅលើការយកចិត្តទុកដាក់បាទបដោតទៅលើការយកចិត្តទុកដាក់ស្មារតីទទួលខុសត្រូវខ្ពស់នៅក្នុងកិច្ចការងាររបស់ខ្លួនហ្នឹង បាទអញ្ចឹងលោកគ្រូអឺលោកគ្រូគិតថាយើងបានចំណុច២ចំណុចហើយណាយើងបាន២ចំណុចហើយបាទហើយលោកគ្រូនឹងបន្តធ្វើការទីប្រជុំជាបន្តទៀតបាទអញ្ចឹងបងប្អូនអាចមើលវីដេអូនេះទៅដើម្បីជួយយល់នៅ២ចំណុចតែលោកគ្រូលើកឡើងនេះបាទអញ្ចឹងលើកឡើង២ចំណុចសំខាន់សំខាន់ ជូនដល់បូនដើម្បីបានជ្រាបក៏ដូចជាឆ្វេងយល់ដល់ចំណុចសំខាន់សំខាន់ទៅមុខទៀតបាទទៅមុខទៀតអញ្ចឹងយើងមើលនៅក្នុងហ្នឹងគឺការបង្កើតបាទការបង្កើតទ្រឹស្ដីរដ្ឋបាលទូទៅចំណុចទី8ណាបាទអញ្ចឹងចាំមើលទី8គេនិយាយពីការបង្កើតទ្រឹស្ដីរដ្ឋបាលបាទដែលយើងមើលឃើញថាមានបណ្ដាអ្នកនិពន្ធបាទ សិក្សាប្រាធិនបតនៃការគ្រប់គ្រងគឺគាត់យកចិត្តទុកដាក់ជាសកលបាទគេហៅថាអ្នកទ្រឹស្ដីរដ្ឋបាលទូទៅហ្នឹងបាទគេហៅថាអឺអ្នកទ្រឹស្ដីរដ្ឋបាលទូទៅបាទមែនទៅទៅវាក៏ស្ថិតនៅក្នុងដំណោះស្រ័យបូរាណនៅក្នុងការគ្រប់គ្រងដែរប៉ុន្តែដោយសារតែស ্লাই ដនេះគឺគ្រូមានឲ្យលោកគ្រូគិតថាលោកគ្រូនឹងធ្វើការរំលឹក អបន្តិចជូនដល់បងប្អូននិសិទ្ធហើយនឹងបន្តការចាយរំលែកឲ្យបានស៊ីចម្រៅបន្ថែមទៀតអញ្ចឹងយើងមើលបੰដាអ្នកនិពន្ធដែលលោកគ្រូលើកឡើងហ្នឹងតើទីមួយលោកអឺ Taylor ឬក៏ចំណុចកលោក Taylor លោកបានទៅសេពីការគ្រប់គ្រងបែបពុទ្ធិសាស្ដ្របាទលោកបានទៅសេពីពីការគ្រប់គ្រងបែបពុទ្ធិសាស្ដ្រ បាទដោយបកស្រាយលើការអនុវត្តការងារគ្រប់គ្រងនេះបាទនៅចំណុចខៗនេះខ្លះបាទទៅតាមផ្នែកទី1ទី1ដូចជាខាង account ខាង production ខាង administration ជាដើមបាទហើយលោក Henry Fayol បាទចំណុចខគឺអះអាងថាការគ្រប់គ្រងនឹងគឺជាសកម្មភាព បង្រួបបង្រួមបាទមិនថាតែការអនុវត្តនៅក្នុងធុរកិច្ចបាទការងាររដ្ឋបាលឬនៅតាមលំនៅឋានបាទគឺលោកបានលើកឡើងពីសកម្មភាពបង្រួបបង្រួមណាដោយឡែកលោក Henry Fayol គឺលោកបានលើកឡើងឬក៏ត្រូវបានគេចាត់ទុកថាជាមេដានៃគណិតគ្រប់គ្រងបាទមេដានៃគណិតគ្រប់គ្រង អឺទំនើបបាទហើយលោក Henry File យល់នឹងក៏ជាកាវថាជាអ្នករកឃើញនៃទ្រឹស្ដីនៃការគ្រប់គ្រងហើយលោក கோ ជាមនុស្សទី1ដែលបានរកឃើញឬក៏លើកឡើងមុនគេនៅក្នុងមុខងារជាមូលដ្ឋាន4នៃការគ្រប់គ្រងដែលលោកគុំសុំសរសេរអក្សរកាត់ថា P O L C ចឹងបាទមកពាក្យថា planning organizing leading ហើយនឹង controlling បាឆ្លងតាមរយៈនេះគឺថាលោកបានដាក់ចេញនៅគូការ14នោះបាទលោកបានដាក់ចេញនៅគូការ14បាទហើយគូការ14ហ្នឹងគឺថាមានការបែងចែកកាងារអំណាចនៃការគ្រប់គ្រងអរវិន័យបាទឯកភាពនៃប័ណ្ណបញ្ជា អេចិភាពនៃការដឹកនាំបាប្រយោជន៍ការផ្តល់ប្រក្រតីការធ្វើមជ្ឈការបាបណ្ដាញអំណាចរបៀបសមធម៌ស្ថិរភាពនៃការកាត់មុខតំណែងរបស់បុគ្គលិកការបដូជបដំគុណិតបាភក្តីភាពនឹងការលះបង់ក្នុងអង្គភាពចំណុច ក ོས་ គឺលោក Mac Weber បាទលោក Mac Weber ហ្នឹងថាជាអ្នកដែលបង្កើតទូរនីតិបាទអញ្ចឹងជាសង្គមវិទូអាឡំបងនៅសតវតី20លោកបានបង្កើតឡើងនៅត្រិស្ដីរាជនាសម្ព័ន្ធនៃនៃអំណាចហើយនឹងប្រភេទអង្គភាពដែលគេហៅថាការ្យាធបត័យបាទការ្យាធបត័យ ណាស់អញ្ចឹងវាជាប្រព័ន្ធមួយកំណត់លក្ខណៈបាទការបែងចែកកាងារបាទការបែងចែកកាងារបាទទៅតាមឋានានុក្រមបាទអញ្ចឹងមានអเอกសារខ្លះក៏សរសេរថាកម្មការឋបត័យហ្នឹងអ្នកខ្លះសរសេរថាកម្មការឡៃឋបត័យបាទគឺត្រូវការឲ្យមានអ្នកជំនាញផ្សេងផ្សេងគ្រប់គ្នាអញ្ចឹងទៅ ចឹងការិយាល័យអធិបតីនឹងជាប្រព័ន្ធមួយកំណត់លក្ខណៈការបែងចែកកាងារទៅតាមឋានានុក្រមកំណត់ច្បាស់លាស់ទួលនីតិហ្នឹងហើយនឹងប័ណ្ណបញ្ជាក៏ដូចជាតំណែងតំណងដែលគ្មានលក្ខណៈបុគ្គលចឹងខាងក្រោមនេះជាលក្ខណៈបែបការិយាល័យអធិបតីរួមមានលក្ខណៈពិសេស6យ៉ាងចឹងចាំមើលមើលបាទ ទី1គឺការបែងចែកការងារទី2ឋានានុក្រមនៃអំណាចទី3ការជ្រើសរើសជាផ្លូវទី4ច្បាប់និងប័ណ្ណបញ្ជីផ្លូវការបាទភិបគ្មានលក្ខណៈបុគ្គលហើយចុងក្រោយគឺទី6ការណែនាំអំពីការងារ អនាគតចំណែកលោក Robert Owen បាទលោក Hugo បាទ Monsterberg ហើយនិង Marie Parker Follett Chastard Banat ជាសង្គមវិទូដែលបានយល់ថាតើអ្នកគ្រប់គ្រងទាំងអស់អាចសម្រេចបានសម្រេចការងារទៅបានគឺដោយសារតែមានការចូលរួមពីមនុស្សផ្សេងផ្សេងផ្សេងទៀតដូច្នេះ ត្រូវសង្កត់ធ្ងន់លើការគ្រប់គ្រងទុនធម៌មនុស្សបាទជើងនេះទៀតគេបានរកឃើញបច្ចេកទេសជ្រើសរើសបុគ្គលិកបាទមានតាំងពីការបំពែកបំពួនបុគ្គលិកការរចនាកាងារបាទហើយនឹងការជំរុញលើកតឹកចិត្តបាទដែលណៃលោកបាទដូចកន្លះ marketing កាលពីឆ្នាំ1960 ដែលលោកគ្រូធ្លាប់បានលើកឡើងពីវីដេអូ part 1ណាគឺថាជាសង្គមវិទូដ៏ល្បីល្បាញម្នាក់លោកបានចងក្រងរូបមន្តសំណុំនៃការសន្មត់2ដែលយើងហៅថាទ្រឹស្ដី x និងទ្រឹស្ដី y បាទអញ្ចឹងបងប្អូនស្ដាប់លើហើយចាំសួរលោកគ្រូបន្ថែមណាបាទហើយដល់នេះលោក Abraham Maslow ក៏បងបានលើណាបានលើពីព្រឹត្តិការណ៍សំខាន់សំខាន់នៃការលូតលាស់ គំនិតគ្រប់គ្រងក្នុងវីដេអូលើកមុនដែរដែលនៅក្នុងនឹងបងប្អូនចាំបានថាជាអ្នកដែលបង្កើតទฤษฎីនៃសេចក្តីត្រូវការ5យ៉ាងនោះគឺថាមានតម្រូវការសរីរៈបាទតម្រូវការសុខភាពឬក៏សេចក្តីត្រូវការសុខភាពសេចក្តីត្រូវការខាងសង្គមសេចក្តីត្រូវការខាងសេចក្តីគោរពហើយនិងការផ្ទឹកតខ្លួនណាដោយរូបមិនចេះបាទ លើរូបអញ្ចឹងណាបងប្អូនធ្លាប់បានឃើញហើយធ្លាប់បានរៀនហើយមែនទេបាទអូខេអញ្ចឹងវីដេអូបាទ part 2របស់លោកគូគឺថាមានប៉ុណ្្នឹងសម្រាប់ការចាយរំលែកហើយបន្តពីបងប្អូនបានស្ដាប់និងទស្សនាក៏ដូចជាបានសំឡេងចូលក្នុងសិភ័យរបស់បងប្អូនហើយយើងនឹងបន្តជួបគ្នាណាយើងនឹងបន្តជួបគ្នា បាទតាម virtual meeting បន្ថែមទៀតណាបាទអញ្ចឹងសូមត្រៀមទាំងអស់គ្នាណាបងប្អូនបាទអរគុណច្រើនដែលយើងចាំជួបគ្នាបន្ថែមទៀតណា